ថ្នាំព្យាបាលតម្រងនោមបាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទបងប្អូនស្គាល់ទេដើមនេះខាងខ្ញុំគេហៅដើមកពត់ជ្រូកហើយតំបន់ខ្លះគេហៅដើមអាចជ្រូកអញ្ចឹងណាបងប្អូនដើមហ្នឹងយើងអឺជួយព្យាបាលតម្រងនោមសម្រាប់បងប្អូនដែលមានបញ្ហារលាកតម្រងនោមនោមទាស់ឬក៏នោមញឹកអីជាដើមបងប្អូនគ្រាន់តែយកស្លឹកវាបេះទៅហើយលាងទឹកឲ្យស្អាតប្រហែលជាមួយក្តាប់ដៃហើយបងប្អូនបុកបុកវាហើយយើងដាក់ទឹកដូងណាបងប្អូនហើយបន្ទាប់មកយើងពូតយកទៅទឹកវាមកហូបបាទហូបបែបនេះរយៈពេលត្រឹមតែមួយអាទិត្យទៅពីរអាទិត្យបងប្អូនឃើញថាតម្រងនោមរបស់យើងគេរាំងធូរស្បើយហើយពេលដែលយើងនោមទៅឈឺឬមិនឈឺគឺយើងហូបតែប៉ុណ្្នឹងគឺយើងដឹងហើយបាទបងប្អូនជួយ share ចែកម្លែកបន្តផងព្រោះអីនេះជាថ្នាំបុរាណខ្មែរយើងហើយដើមហ្នឹងផ្លែវាស្អិតស្អិតទៅបងប្អូនបើយើងដើរប៉ះវាផ្លែវានឹងជាប់ខោជាប់អីយើងហើយស្លឹកវាមមីសមមីសបាទដូចដើមស្រៀងដើមត្បាល់កិនអញ្ចឹងបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនអាចសាកល្បងប្រើបានបាទពីព្រោះអឺយើងអត់មានត្រូវអស់លុយអីទេបើថាយើងមានដូងមានអីខ្លួនឯងយើងគ្រាន់តែបុកវាឲ្យម៉ត់ទៅហើយយើងដាក់ទឹកដូងចុះយើងពូតយកទៅទឹកហ្នឹងហូបបាទបងប្អូនអាចសាកល្បងធ្វើទៅក្រែងនោះបានធូរសម្រាប់អ្នកដែលគាត់មានបញ្ហារលាកតម្រងនោមឈឺចាប់ពេលដែលយើងនោមឬក៏តម្រងនោមយើងខ្សោយបន្តិចនោមបន្តិចនោមអញ្ចឹងណាបងប្អូនដែលអាសានោមច្រើនគឺតម្រងនោមយើងខ្សោយហើយហើយបងប្អូនដែលនោមមិនចេញនេះហ្នឹងគឺអាហ្នឹងក៏ខ្សោយដូចគ្នាដែរអាហ្នឹងគេហៅលក្ខណៈថានោមតោះនោមអីចឹងណាបងប្អូនខ្លះនោមដល់ចេញឈាមអីចឹងទៅហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាកាពះពោះវៀនអាលាកស្លាកឈឺចង្កេះឈឺខ្នងឈឺឆ្អឹងឈឺឆ្អែងឬក៏សក់ក្បាលឆាប់ស្កូវឬក៏មានបញ្ហាស្បែកជ្រីជ្រួញអីបងប្អូនអាចប្រើប្រាស់ជាមួយទឹកញនៃទឹកឃ្មុំដែលខ្ញុំលក់នេះបានបាទមកដល់វាតម្លៃ50000ហើយបងប្អូនប្រើបាន6ខែបងប្អូនល្អប្រើមែនតែនហើយក្នុងមួយដបមួយដបនេះគឺពេញល្អហើយបងប្អូនប្រើលាយជាមួយទឹកយើងធម្មតាបើបងប្អូនប្រើជំងឺទូទៅបងប្អូនរៀបចូលកេងដាក់មកស្ព្រាលាយជាមួយនឹងទឹកធម្មតាបើបងប្អូនប្រើដើម្បីព្យាបាលកាពះវៀនប្រើនៅពេលព្រឹកពេលងើបពីគេងកុំតាន់ហូបអីចឹងណាហើយមួយទៀតរដូវកាលចូលឆ្នាំបានមកដល់ហើយបងប្អូនសាកល្បងទិញកាបូបនេះទៅប្រើបានមួយតែ10000 10000ទេកាបូបនេះគឺស្អាតមែនតើមានស្ពាយនៅខាងមុខសម្រាប់យើងលេងបាញ់ទឹកបាញ់អីគឺការពាររបស់ទ្រព្យយើងហើយមិនអាចបាត់បង់អញ្ចឹងណាបាទអញ្ចឹងបងប្អូនទាំងអស់គ្នាជួយគ្រប់គ្រងផងបាទអរគុណច្រើន។